អ្នកនាងខាត់សុខឹមទំលាយថាខ្លួនត្រូវបានចាញ់បោកគេយកទៅដល់អូស្ត្រាលីកាលពីពេលថ្មីៗកន្លងទៅនេះតារាស្រីពហុជំនាញនិងបោះជំហានប្រឡូកនៅក្នុងវិស័យសិល្បៈអរិយៈពេលជាយូរឆ្នាំអ្នកនាងខាត់សុខឹមបានសាងភាគល្បីជាខ្លាំងម្ដងទៀតដល់មហាជន ក្រោយពេលបានផ្ដល់បទសម្ភាសន៍តាមរយៈទូរស័ព្ទរៀបរាប់ទាំងអួតដើមកថ្លែងប្រាប់ពីប្រវត្តិពិតផ្ទាល់ខ្លួនរបស់ខ្លួនដែលធ្លាប់ត្រូវបានចាញ់បោកគេនៅអូស្ត្រាលីប្រាប់ដល់មហាជនយ៉ាងដូចនេះថានៅឆ្នាំ1994បងបានធ្វើដំណើរទៅអូស្ត្រាលីគឺថាជីវិតរបស់បងជួប ຕົກຖົມដោយត្រូវបានគេបោកហើយគេបោកយកយើងទៅជ្រៀងអត់ឲ្យលុយហើយហើយគេយកយើងទៅលក់ហើយលក់នឹងមានន័យថាលក់ឲ្យទៅទេជាមួយភ្នៀវហើយអញ្ចឹងទៅបងក៏រត់ចេញមកដោយសារយើងមានខ្មែរខ្មែរជួយទៅបងក៏រត់ចេញមកធ្វើការសូមរំលឹកផងដែរថាអ្នកនាងខាត់សុខឹមជាសិល្បករនីខ្មែរមួយរូបដ៏មានទេពកោសល្យអនិងមានសមត្ថភាព ដោយអ្នកនាងអាចបកស្រាយបទចម្រៀងបុរាណសម័យបានគ្រប់ទម្រង់ប្រកបដោយទឹកដមសំនៀងយ៉ាងពិរោះក្បោះក្បាយព្រមទាំងមានវងភ្លេងតន្ត្រីនិងចម្រៀងផ្ទាល់ខ្លួនទៀតផងប្រិមត្តទីមត្រីព្រមមានខ្លីនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តអល្បានស្នងតាមដានជាមួយ NC Channel ដើម្បីទទួលបានព្រមមានផ្សេងៗថ្មីៗចរិករថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា